បាទខ្ញុំបាទសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តជាពិសេសគឺសិស្សានុសិស្សដែលកំពុងសិក្សាភាសាអង់គ្លេសយ៉ាយើងវិញមកជួបគ្នានៅក្នុងវីដេអូថ្មីមួយទៀតហើយគឺនឹងសិក្សាទៅលើកាលប៉ុន្តែវគ្គនេះគឺយើងនឹងធ្វើលំហាត់បន្ទាប់ពីវីដេអូមុនយើងបានសិក្សាសង្ខេបអំពីរូបមន្តឬក៏ទម្រង់របស់កាលទាំង12ឥឡូវយើងមកជួបនឹងការធ្វើលំហាត់ទាំងអស់គ្នាយ៉ាងនេះជាប្រយោគដែលយើងនឹងយកមកធ្វើការសរសេរឲ្យបានគ្រប់នៅក្នុងកាលទាំង12យ៉ាងអញ្ចឹងខាងនេះគឺជាឈ្មោះកាលដែលយើងនឹងសរសេរហើយនេះគឺជា form ឬក៏រូបមន្តរបស់វាវាជា structure របស់វាអូខេអញ្ចឹងខ្ញុំបានកសួររំលឹកមកវិញខ្លះផងដែរថានៅក្នុងការសិក្សាកាលជាកាលឬក៏ tense នៅក្នុងភាសាអង់គ្លេសហ្នឹងទាំងអស់យើងមានធំធំចំនួន3ហើយក្នុង3នោះយើងត្រូវចែកទៀត1វាចែកជា4ដូច្នេះវាឡើង12កាលអូខេឥឡូវយើងលើកយកចំណុចទី1នៃកាលធំគឺ present ហើយយើងក៏សិក្សាទៅលើផ្នែកទី1នៃ present ផងដែរគឺផ្នែក present simple អញ្ចឹង present simple ឬក៏បច្ចុប្បន្នកាលធម្មតាហ្នឹងគឺមានរូបមន្តដូចនេះគឺយើងយកប្រធានបូកជាមួយកិសព្ទងទី1អូខេអញ្ចឹងយើងមកសរសេរទៅលើប្រយោគឧទាហរណ៍មួយនេះគឺ she speak english កាលយើងសរសេរយើងសរសេរបែបនេះគឺ she speaks english ហើយអ្វីដែលខុសផ្លែគឺផ្លែត្រង់តែកិសព្ទនេះយើងមានបន្ថែម s យ៉ាដោយសារតែកិសព្ទនេះប្រើជាមួយនឹងប្រធានយ៉ា subject ប្រធាននេះប្រតិបែបវចនៈអញ្ចឹងប្រតិបវចនៈមាន he see it អូខេដូច្នេះរកកិសព្ទទាំងឡាយដែលប្រើនៅក្នុង present simple យើងត្រូវបានបន្ថែម s ហើយក៏មានវិធីនៃការបន្ថែម s ផងដែរដោយមានការបន្ថែម es ឬក៏បដូរ y ទៅជា is ផងដែរប៉ុន្តែយើងនឹងសិក្សានៅក្នុងវីដេអូបន្តទៀតឥឡូវពេលនេះយើងគាត់ដឹងថាកិសព្ទគឺត្រូវបានបន្ថែម sOkay, she speaks English ប្រើថានាងនិយាយភាសាអង់គ្លេសហើយប្រយោគទី2 she eat bread ណាយើងទៅសេមកគឺនិយាយទៅជា she eats bread yeah she eats bread មានន័យថានាងញ៉ាំនំប៉័ង Okay ហើយ eat គឺយើងបន្ថែមអីដែរព្រោះប្រើជាមួយ she Okay ហើយ the dog sleep under the tree យើងទៅសេទៅជាthe dog okay គេសាប់វា sleeps under the tree មានន័យថាឆ្កែយេប្រធានឆ្កែសព្ទជាវាឡើងនេះឆ្កែគេសាប់គឺ sleeps under the tree យេអញ្ចឹងគឺសេចក្តីផ្សេងៗតបនេះចាប់ពីពាក្យ under the tree នេះមកយេមានន័យថាសត្វឆ្កែគឺ date នៅខាងក្រោមដើមឈើអូខេហើយប្រយោគ I stay here យើងទៅ say ទៅជា I stay here yeah អមមិញនេះគឺលេខ3គឺ the dog sleep យើងគេសាប់ sleep ក៏មិនថាអេះដែរពីព្រោះអីប្រធានវាគឺអវចនៈណាគឺ the dog មានតែមួយហើយជាប្រធានបរិយទី3អវចនៈដូចទៅនឹង he see it អញ្ចឹងដែរប៉ុន្តែ Iគឺជាប្រធានបរោះទី1យេអ្នកដែលយើងនិយាយខ្លួនឯងហ្នឹងគឺប្រោះទី1ហើយហើយមានតែមួយទេអញ្ចឹង I stay here មានន័យថាខ្ញុំស្នាក់នៅទីនេះយេអញ្ចឹងអត់មាន S ទេណាទៅលើកិសព្ទ
ក៏ប្រើជាមួយនឹង I Okay ចំពោះ the farmers sell rice យើងសរសេរទៅជា yeah the farmers sell yeah sell rice អញ្ចឹងកិច្ចសັບ sell គឺមិនមានការផ្លាស់ប្ដូរទេដោយសារតែប្រធានទូ farmer ហ្នឹងគឺច្រើន yeah the farmer ហ្នឹងគឺប្រធានវាមិនមែនជាបរិះទី3អវចនៈទេតាមពិតទៅវាក៏ជាបរិះទី3ដែរប៉ុន្តែវាមិនមែនអវចនៈ yeah គឺវា plural okay ហើយឥឡូវយើងបានឃើញពីរបៀបនៃការសរសេរ yeah សម្រាប់ការ present simple ហើយឥឡូវយើងទៅជួបនៅក្នុង present ដែរតែយើងដឹងហីគឺ present continuous អញ្ចឹង present continuous យេយើងមកជួប present continuous មានរូបមន្តឬក៏តម្រងនៃការបង្កើតប្រយោគគឺយើងយក subject plus គេ subject to be នេះមាន am is are ហ្នឹងហើយបូកជាមួយ verb ទាំងឡាយណាដែលមាន ing sorry គឺយើងបូកជាមួយ verb តែមានបន្ថែម ing នៅខាងចុងនៃ verb នោះហើយនឹងបូកជាមួយកម្មបុរឬក៏សេចក្តីផ្សេងៗទៀតអូខេអញ្ចឹងយើងយកវាដដែល he speak english យើងសរសេរដោយតាមរូបមន្តនេះត្រូវសរសេរទៅជា z នេះហើយជាមួយ verb to be is he must speaking នេះ verb ing កន្លែងនេះ speaking english អញ្ចឹង z is speaking english នាងគឺកំពុងនិយាយភាសាអង់គ្លេសយើងមួយទៀត Z eat bread យើងទៅសេទៅជា Z is eating bread នាងគឺកំពុងតែញ៉ាំនំប៉័ងអូខេយើងឃើញថាខាងប្រធានខាងនេះទាំងអស់នេះ subject វាគឺ CC ហើយ to be វាគឺ is ហើយ verb ing វាគឺ speaking ហើយ eating យាយហើយ bread គឺជាកម្មបទណានំប៉័ងអូខេ Z is eating bread នាងគឺកំពុងតែញ៉ាំនំប៉័ងthe dog sleep under the tree យើងទៅ say ទៅជា the dog is sleeping under the tree yeah សត្វឆ្កែគឺកំពុងដេកនៅក្រោមដើមឈើអូខេហើយ I stay here យើងទៅ say ទៅជា yeah I អញ្ចឹង I វាប្រើជាមួយ to be am មិញមិញ the dog យើងប្រើមួយ to be is ព្រោះ the dog គឺឆ្កែមួយក្បាលនេះជាប្រធានប្រះទី3ដែរអញ្ចឹងគឺដូចទៅនឹង he ឬក៏ she ឬក៏ it ហ្នឹងអូខេចំពោះ I វាប្រើជាមួយ am អញ្ចឹង I am yes verb ing វាគឺ stay អញ្ចឹងតែជា staying here I am staying here ខ្ញុំគឺកំពុងស្នាក់នៅទីនេះអូខេហើយចំពោះ the farmer sell rice យើងសរសេរទៅជា the farmers are selling rice yeah នេះវាធានវាគឺ subject វាគឺ the farmers ហើយវា plural វាច្រើនដូច្នេះត្រូវប្រើជាមួយ to be are yeah are ហើយ verb វាគឺ selling rice yeah មានន័យថាកសិករទាំងអស់គឺកំពុងលក់ស្រូវ yeah ឬក៏អង្ករ rice ស្រូវឬក៏អង្ករអូខេនេះគឺជាទម្រង់ present continuous yeah យើងបានអនុវត្តវាហើយឥឡូវយើងទៅមើលនៅក្នុង present ដដែលប៉ុន្តែគឺជា present perfect នេះ present perfect អូខេចឹងយើងទៅមើលរបៀបនៃការសរសេរ yeah present perfect បើរូបមន្តរបស់វាគឺ subject yeah ប្រធានបូកជាមួយ have ឬក៏ has យើងហៅមកយើងបូកជាមួយ verb 3មកនៅ verb ទី3អូខេហើយ
អឺចំពោះការប្រហែលនឹងហើយជាមួយនឹងប្រប្រធានរបស់វាយើងក៏មានការសិក្សាមកដែរយ៉ាងនិយាយទៅគឺ I will you they have he is it គឺ has okay តោះជាងមកទៅ say she speak english ទៅជា she យើងប្រហែលមកជាមួយ she has យើង verb she របស់ speak គឺ spoken យ៉ាជាង she has spoken english មានន័យបាននិយាយភាសាអង់គ្លេសអូខេចំពោះប្រយោគ she eat bread យើងការសរសេរគេសរសេរទៅជា yeah she has eaten bread okay she has eaten bread មានន័យថានាងបានញ៉ាំនំប៉័ងអូខេអញ្ចឹងចំពោះប្រយោគទី3 yeah the dog sleep under the tree យើងសរសេរទៅជា the dog yeah the dog has slept yeah អញ្ចឹងគេសពក្នុងទី3វាគឺ slept មកវាពាក្យ sleep ណាហើយអមាញ់មាញ់គេសព eat ទៅជា eaten ណាគេសពក្នុងទី3អូខេអញ្ចឹង the dog ញ៉ាំប្រើជាមួយ has yeah the dog has sleptunder the tree មានន័យថាសត្វឆ្កែគឺបានដេកនៅក្រោមដើមឈើ Yeah ប្រយោគទី4 I stay here យើងទៅ say ទៅជា I have your I វាប្រើជាមួយ have អញ្ចឹង I have stayed here Yeah អញ្ចឹងគេសត្វ stay គឺជាគេសត្វក្នុងទី3ដែរ Yeah ប៉ុន្តែយើងអត់មានការប្រែប្រួលអីទេគឺយើងគ្រាន់តែដាក់ ed នឹងកន្ទុយនេះខាងចុងនេះមក Yeahអញ្ចឹង I have stayed here ខ្ញុំបានស្នាក់នៅទីនេះប្រយោគទី4 the farmers sell rice យើងសរសេរទៅជា the farmers have sold rice yeah មានន័យថាកសិករបានលក់ស្រូវឬក៏អង្ករអញ្ចឹងយើងប្រើជាមួយ have ដែរដោយសារតែ farmer គឺប្រធានវាច្រើនបរោះទី3ពហុវចនៈអូខេOkay, very good. ឥឡូវយើងយកឡើយគឺ present perfect. Yes, យើងបានអនុវត្តទៅសេរួចហើយ ឥឡូវយើងទៅទៅសេកាលទី4នៅក្នុង present ដែរគឺ present perfect continuous. Yes. អញ្ចឹង present perfect continuous គឺវាមានរូបមន្ត Yes. គឺ subject plus ណា plus វាបូកបូកជាមួយនឹង have ឬ has ហើយយើងបូកមួយ been.ហើយបានបូកជាមួយ verb ing ហើយនឹងបូកជាមួយនឹងកម្មបទឬក៏សេចក្តីផ្សេងៗអូខេអញ្ចឹងម្ដងទៀត present perfect continuous មានរូបមន្ត subject plus have ឬ has plus ជាមួយនឹង been plus ជាមួយ verb ing អូខេ and what to say she speak english ទៅជា yeah she យក has មកដាក់មក she has ជាមួយបូក been ហើយមក verb ing speaking english yeah english នេះប្រហែល englishជា English នៅប្លង់នេះអូខេអញ្ចឹង Yes she has been speaking English ដែរយះយើងប្រែថានាងគឺបានកំពុងនិយាយភាសាអង់គ្លេសយះអូខេវាទី2គឺ she eat bread តែជាយើងសរសេរទៅជា she has been eating bread មានន័យថានាងគឺបានកំពុងតែញ៉ាំនំប៉័ងយ៉ាអូខេ she has been eating bread យ៉ាហើយប្រយោគទី3 the dog sleep under the tree យើងសរសេរទៅជា
Yeah, the dog has been sleeping under the tree. Okay, ចឹង the dog ប្រើជាមួយ has ដែរវាមកយើងបងមួយ been បងមួយ verb ing. Yeah, okay, ហើយយើងប្រែថាសត្វឆ្កែគឺបានកំពុងដេកនៅក្រោមដើមឈើ. Okay, ហើយមួយទៀត I stay here ខ្ញុំស្នាក់នៅទីនេះចឹង say ទៅជាI have been staying here. Yeah. I have been staying here. Yeah. ចាំតាមរូបមន្តមកដាក់ធម្មតាមិនណាគឺ subject I yeah. យើងប្រើ I ប្រើមួយ have ជាយក have មកដាក់ហើយយក been មកដាក់មកហើយ verb ing របស់ stay គឺ staying. Okay. អញ្ចឹងយើងទៅមើលប្រយោគទី5 Farmers survey យើងទៅ say ទៅជា The farmershave been selling rice. Yeah. The farmers have been selling rice. Okay, មានន័យថាកសិករគឺបាននឹងកំពុងលក់អសរីគឺបានកំពុងលក់ស្រូវឬក៏លក់អង្ករ Okay, very good. ឥឡូវយើងបានចេះហើយអំពីរបៀបសរសេរលំហាត់ទាំង5នេះឲ្យទៅជាកាលចំនួន4នៅក្នុង present. Yeah, okay. គឺ present ប៉ុន្តែវាមាន14ដំណាក់កាលឥឡូវយើងទៅជួបយ៉ាងណាយើងចប់កាលធំទី1គឺ present យើងនឹងទៅជួបកាលធំទី2គឺ past យេ past tense គឺអតីតកាលអញ្ចឹង okay go យើងទៅយ៉ាងអញ្ចឹងនេះគឺ past simple យេ past simpleហើយយើងចាត់ទុកវាស្ថិតនៅក្នុងកាលទី5អូខេយេ past simple មានរូបមន្តគឺ subject plus verb 2យេងាយស្រួលទេឡើយហ្នឹងអូខេយើងទៅ say មក she speak english ទៅ say ទៅជា she spoke english យេនេះសារគេ sub ទី2របស់ speak នេះគឺ spoke យេយើង she spoke english នាងបាននិយាយភាសាអង់គ្លេសយេហើយ she eatbread យើងទៅ say ទៅជា she ate bread she ate bread នាងបានញ៉ាំនំប៉័ងហើយ the dog sleep under the tree យើងទៅ say ទៅជា the dog slept under the tree គេសាប sleep ទៅជា slept okay ហើយ I stay here okay បកប្រែឡើងនេះមកម្ដងទៀតឆ្កែគឺបានដេកនៅក្រោមដើមឈើOkay, I stay here. យើងទៅ say ទៅជា I stayed here. Yeah. ខ្ញុំបានស្នាក់នៅទីនេះ. Okay. ហើយ the farmers sell rice. យើងទៅ say ទៅជា the farmers sold rice. Yeah, sold rice. មានន័យថាកសិករគឺបានលក់ស្រូវឬក៏អង្ករ អញ្ចឹងយើងសង្កេតឃើញថានៅក្នុងការប្រើសម្រាប់ past simple.កិរិយាសព្ទគឺគាត់ដាក់ក្នុងទី2มันគិតថាប្រធានជាប្រះទី1ទី2អីទេយេទី2ឬទី3ទេយើងគាត់ដាក់ verb 2មកគឺត្រូវហើយអូខេនៅក្នុង past simple យើងបានជួបនៃវគ្គ1គឺ past អសរីនៅក្នុងតម្រងអតីតកាលឬក៏ past យើងជួបមួយហើយគឺ past simple បន្ទាប់ពី past simple គឺបងប្អូននឹងជួប pastcontinue yeah past continuous អញ្ចឹង past continuous yeah មានរូបមន្ត
subject plus verb were នេះជាអតីតកាលរបស់ to be and is are ហើយបូកជាមួយនឹង verb ing យើង am is are អតីតកាលមានតែ2ទេគឺ was ហើយនឹង were okay ឥឡូវយើង want to say ម្ដង see speak english ទៅជា ze was spoke sorry ze was speaking english នាងបាននឹងនាងបានកំពុងនិយាយភាសាអង់គ្លេស and she eat bread យើងទៅ say ទៅជា she was eating bread នាងបានកំពុងញ៉ាំនំប៉័ង okay and the dog sleep under the tree យើងទៅ say ទៅជា the dog was sleeping under the tree yeah. the dog was sleeping under the tree ឆ្កែបានកំពុងដេកក្រោមដើមឈើអូខេសង្កេតណាយើងហីកន្លែងនេះយើងចាត់យើងគិតទៅលើ verb was were ដែរ yeah he say it ឬក៏ប្រធានអវចនៈបរិទី3គឺយើងប្រើ was yeah ឡើងនេះរួមផ្សំទាំង i ផងដែរណា i ក៏ was ដែរអូខេអញ្ចឹងចំណុចទី3 yeah ឆ្កែ sorry again ចំណុចទី3គឺ the dog was sleeping under the tree យាយឆ្កែបានកំពុងដេកក្រោមដើមឈើតម្រង់ប្រយោគទី4គឺយើងសរសេរទៅជា I was staying here ខ្ញុំបានកំពុងស្នាក់នៅទីនេះអូខេហើយ the farmers yes right សរសេរទៅជា the farmers were selling rice កសិករបានកំពុងលក់ស្រូវឬក៏អង្ករអូខេអញ្ចឹងយើងអត់ប្របាកសរសេរទេទី1យើងចែកប្រធានវាមកណាយើងរក C yeah, the dog I the farmer មកបោកជាមួយនឹង to be អត់ជាអតីតកាលនេះមកអូខេមួយមកយើងបោកមួយ verb ing នេះសមមកយើងដាក់ខាងក្រោយនេះមកអូខេ very good ឥឡូវយើងបានជួបនៅក្នុង past continuous បន្ទាប់ពី past continuous គឺ past perfect ណាអញ្ចឹងយើងទៅមើល past perfect របស់នេះyeah past perfect អតីតកាលសម្បូរណាអញ្ចឹង past perfect គឺមានរូបមន្ត subject plus had plus ជាមួយនឹង verb 3 yeah had គឺជាអតីតកាលរបស់ពាក្យ have ហើយនឹង has ចាយើងសរសេរ she speak english សរសេរទៅជា she had spoken english okay យើង she had spoken english នឹងបាននិយាយភាសាអង់គ្លេស she eatbread to say ទៅជា she had eaten bread គេនាងបានញ៉ាំនំប៉័ងអូខេចាំបញ្ជាក់ប្រធានខាងនេះ subject នេះ had យើងបូក had ទាំងអស់អូខេហើយ verb 3របស់នេះអូខេ the dog sleep under a tree យើងទៅ say ទៅជា the dog had slept under a tree មានន័យថាសត្វឆ្កែគឺបានដេកនៅក្រោមដើមឈើអូខេ very good ឥឡូវចំណុចទី4 I stay here យើងសរសេរទៅជា I had stayed here ខ្ញុំបានស្នាក់នៅទីនេះ yeah ហើយ the farmers say right យើងសរសេរទៅជា the farmers yeah had sold rice យើងកសិករគឺបានលក់ស្រូវឬក៏អង្ករokay very good yeah past perfect yeah យើងនិយាយបានអនុវត្តតាមរូបមន្តនេះរួចហើយ okay ហើយនៅក្នុង past ដដែលយើងនៅមានចំណុច
បន្ទាប់ពី past perfect មកគឺ past perfect continuous អញ្ចឹងយើងនឹងទៅឃើញរបៀបនៃការសរសេររបស់វាគឺ past perfect continuous គឺមាន subject plus had plus been plus verb ing អូខេចឹងអនុវត្តតាមរូបមន្តនឹងមកយើងសរសេរទៅយ៉ាអញ្ចឹង but she speak english ទៅជា she had been speaking english អូខេមានន័យថានាងបានកំពុងនិយាយភាសាអង់គ្លេសអូខេជាការបកប្រែគឺស្តៀងគ្នាទៅនឹងកាលដែលយើងអនុវត្តមកខាងលើមុនដែរប៉ុន្តែដើម្បីឲ្យច្បាស់គឺយើងពេលដែលយើងសិក្សាលម្អិតអំពីកាលនីមួយៗនឹងទៀតយើងនឹងច្បាស់ថាតើអត្ថន័យរបស់វាពិតប្រាកដយ៉ាងដូចម្ដេចគេប៉ុន្តែក្នុងភាសាខ្មែរការបកប្រែគឺស្តៀងគ្នាអូខេព្រោះវាជារឿងអតីតកាលដូចគ្នាឡើយហ្នឹងអូខេខាងនេះយើងzi eat bread យ៉ាងយើងនឹងសរសេរទៅជា she had been eating bread yeah she had been eating bread នាងបានកំពុងញ៉ាំនំប៉័ង the dog sleep under the tree យើងសរសេរទៅជា the dog had been sleeping under the tree yeah សច្ចការគឺបានកំពុងដេកក្រោមដើមឈើ yeahហើយ I stay here គឺយើងសរសេរទៅជា I had been staying here យើខ្ញុំបានកំពុងស្នាក់នៅទីនេះអូខេ The farmers sell rice យើងសរសេរទៅជា Yeah the farmers had been selling rice Yeah កសិករទាំងអស់បានកំពុងលក់ស្រូវโอเคនៅត្រង់អតីតកាលយើងសង្កេតឃើញថាអតីតកាល sorry នៅក្នុង past perfect continuous គឺអត់មានអ្វីផ្លាស់ប្ដូរចំពោះប្រធានទេបានន័យថាយើងយកហេតុទាំងអស់នេះហេតុយើងប្រើទាំងអស់ក្នុងប្រយោគហ្នឹងអូខេ very good ឥឡូវយើងដឹងហើយយើងបានជួបនៅកាលធំទី2ហើយបានធ្វើចំនួន4រួចហើយឥឡូវយើងទៅជួបកាលធំទី3គឺ future ដែលនឹងមាន4កាលក្នុងនោះផងដែរអូខេ let's go yeah ចឹងទី1យើងឲ្យឈ្មោះថា future simple ទេអនាគតកាលធម្មតាអនាគតកាលធម្មតាយើងមានរូបមន្ត subject plus will plus shall plus verb 1អូខេចឹងយើងអនុវត្តសេតែម្ដង Yeah, she speak English ទៅជា She will speak English នេះនាងនឹងនិយាយភាសាអង់គ្លេស Yeah, okay ចំពោះ She eat bread យើងនឹងសរសេរទៅជា She will eat bread Yeah នាងនឹងញ៉ាំនំប៉័ង Okay នាងនឹងញ៉ាំនំប៉័ង Okay ហើយប្រយោគទី3 The dogsleep under the tree សរសេរទៅជា the dog will sleep under the tree សត្វឆ្កែនឹងដេកក្រោមដើមឈើអូខេយ៉ាចំពោះប្រយោគទី4 I stay here យើងនឹងសរសេរទៅជា yeah I shall stay here អូខេខ្ញុំនឹងស្នាក់នៅទីនេះអូខេយើងសង្កេតបន្តិចមកថាយើងបានដូរនេះយើងបានដូរពាក្យ will នេះគេសាក់ will ទៅជា shall វិញ
អូខេកន្លែងនេះគឺយើងនឹងមានការសិក្សាលម្អិតផងដែរប៉ុន្តែខ្ញុំសូមបង្ហាញបន្តិចចុះត្រង់នេះគាត់ថា shall យើងអាចប្រើជាមួយ i បានណាគឺ i ហើយនឹង we ណាប៉ុន្តែជាទូទៅក្នុងនៃ future នេះគឺយើងមិនប្រើ shall ជាមួយ z ណាឬក៏ his it នឹងទេយើងប្រើ will វិញណាចំពោះ shall ប្រើបានតែ i ហើយនឹង we ទេប៉ុន្តែក៏មានករណីខ្លះដែរដែល shall នេះអាចនឹងប្រើជាមួយពាក្យទាំងនេះបានដែរអូខេតែយើងនៅលំអិតនៅពេលក្រោយហើយចំពោះ i យេ i វិញគឺវាអាចប្រើជាមួយ will ក៏បានដែរអូខេប៉ុន្តែវាអាចប្រើជាមួយ shall បានតែក្នុងករណីនេះ shall មិនអាចប្រើជាមួយ his it បានទេអូខេចឹងចាំយើងសិក្សាលំអិតនៅវីដេអូបន្តបន្តទៀតឥឡូវយើងមកមើលប្រយោគទី4អត់ទី5តែម្ដងគឺ yeah number 5 number 5គឺ the farmers sell rice to say the year the farmers will sell rice អូខេកសិករនឹងលក់ស្រូវឬក៏អង្ករ very good yeah the future simple finish យើងចប់ line future simple ប៉ុន្តែបន្ទាប់មកគឺ future នេះ future ដែរនៅ future ប្រទៅបានមួយទៀតនៅសល់3ទៀតគឺជា future continuous yeah future continuous ជាទៅមើល form របស់វា yeah future continuous ឬក៏ mon ឬក៏ form របស់វាគឺ subject plus will plus shall plus be plus verb ing okay ជាទៅសេមកគឺ subject វាគឺ z អញ្ចឹង z will be yeah speaking yeah, english okay នេះនឹងនិយាយភាសាអង់គ្លេសនេះគ្នាដែរយើងបកប្រែអញ្ចឹងដែរអូខេហើយ z eat bread in the same គឺប្រធាន z will be eating bread នាងនឹងញ៉ាំនំប៉័ងអូខេប្រធានហត់ឧទាហរណ៍ទី3គឺ the dog sleep យើងទៅ say ទៅជា the dog will be sleeping yeah under the tree អូខេតាមពិតទៅយើងអាចបកប្រែទម្រង់future continuous ទៅជានឹងកំពុងអូខេចឹងក៏បានដែរជិះបើថា the dog will be sleeping under the tree when they that ឆ្កែនឹងកំពុងដេកនៅក្រោមដើមឈើអូខេ number 4 I stay here យើងទៅ say ទៅជា I shall be staying here យើងខ្ញុំនឹងកំពុងគេងនៅទីនេះអូខេsorry ស្នាក់នៅទីនេះខ្ញុំនឹងកំពុងស្នាក់នៅទីនេះ yeah, the farmers sell rice យើងនឹងសរសេរទៅជា the farmers will be selling rice yeah កសិករនឹងកំពុងលក់ស្រូវឬក៏អង្ករអូខេយ៉ាហើយបន្តមកទៀតយើងជួប future នៅត្រង់ចំណុចទី3គឺ future perfectយ៉ាងចឹង future perfect អូខេវាមានរូបរាងរូបមន្តរបស់វាគឺដូចនេះអូខេយ៉ាងចឹង future យ៉ា future perfect មានឋានៈគាត់កាលសម្បូរអូខេអញ្ចឹង subject plus will ឬក៏ shall ហើយ plus have plus verb 3ចឹងយើងទៅ say she speak english យើងទៅ say ទៅជាShe will យើងប្រើមួយ
she will ហើយបូកមក have វា have spoke spoken verb គឺ spoken អញ្ចឹង she will have spoken english យានាងនឹងនិយាយភាសាអង់គ្លេសអូខេហើយទី2 she eat bread យើងនឹងសរសេរទៅជា she will have eaten yeah eaten yeah she will have eaten bread នាងនឹងគេនេះនឹងញ៉ាំនំប៉័ងអូខេ number 3 the dog sleep under the tree say the tree the dog will have slept វត្តទី3របស់វាណាគឺ slept under the tree yeah ឆ្កែនឹងដេកក្រោមដើមឈើអូខេហើយចំណុចទី4 I stay here យើងទៅ say the tree I shall have stay here yeah.អូខេខ្ញុំនឹងស្នាក់នៅទីនេះ stay យើងដាក់តែ ed ទេនេះសម្រាប់ទីកិច្ចសព្ទកតិកាវាទី2និងទី3ដូចគ្នាគឺដាក់ ed អូខេហើយឃើញថាយើងប្រើសជាមួយ i ណាអញ្ចឹងដូចយើងបាននិយាយមិញថាយើងអាចប្រើ will ក៏បានណាប៉ុន្តែសវាអាចប្រើជាមួយ i ហើយនិង v អូខេប្រយោគទី5យា number 5គឺ the farmers survey យើងទៅ say ទៅជា the farmers will have sold rice អូខេកសិករនឹងលក់ស្រូវឬក៏អង្ករអូខេ very good ឥឡូវយើងឃើញពីរបៀបសរសេរសម្រាប់ future perfect នៅសល់កាលទី12អូខេគឺយើងដឹងហើយគឺកាលទាំងអស់12អញ្ចឹងកាលទី12នោះគឺយើងដឹងហើយគឺ future perfect continuous okay let's go យើងមើល yeah future perfect continuous មានន័យថាអនាគតកាលសម្បូរកំពុងបន្តឬក៏កំពុងប្រព្រឹត្ត okay អញ្ចឹងរូបមន្ត yeah វិញណា okay subject plus will ឬក៏ shall plus haveហើយ plus ជាមួយនឹង been ណាបូកជាមួយនឹង been ហើយបូកជាមួយ verb ing ហើយបូកជាមួយនឹងកម្មបទឬក៏សេចក្តីផ្សេងៗទៀតអូខេអញ្ចឹងសរសេរ she speak english ទៅជា she will have been speaking english យ៉ាយើងគាត់តែចំនួនមកណាអូខេគឺshe ជំនួសឲ្យញ៉ាំ she I will I haveBeen we verb ing គេ speaking គេលោក English អូខេនាងនឹងកំពុងនិយាយភាសាអង់គ្លេសនិយាយភាសាអង់គ្លេសហើយទី2គេ see eat bread យើងទៅ say ទៅជា she will have been eating bread អូខេនាងនឹងកំពុងញ៉ាំនំប៉័ងអូខេNumber 3, the dog sleep under the tree. យើងទៅ say ទៅជា The dog will have been sleeping under the tree. Yeah. Okay. សត្វឆ្កែនឹងកំពុងដេកនៅក្រោមដើមឈើ Yeah. Okay. ហើយ number 4, គឺ I stay here. យើងទៅ say ទៅជា I shall have been staying here. ខ្ញុំនឹងកំពុងស្នាក់នៅទីនេះ Okay. ហើយnumber 5 គឺ the farmers shall rise យើងទៅជា the farmers will have been selling rice yeah កសិករនឹងកំពុងលក់
ស្រីឬក៏អង្គរអូខេអញ្ចឹងយើងបានអនុវត្តសេនៅលំហាត់នេះចប់ហើយគឺ5ប្រយោគទាំងសេរហូតដល់12កាលហើយបើសិនជាបងប្អូនចង់ដឹងច្បាស់ឬក៏មិនសូវចេះសរសេរអីយើងអាចបើកវីដេអូហ្នឹងសារចុះឡើងហើយផើសមើលនៅវគ្គរបស់វាដែលយើងអនុវត្តលើតាមរូបមន្តនេះមកគេយើងជំនួសវាមកណាអត់បញ្ហាទេអូខេអញ្ចឹងវីដេអូមួយនេះសម្រាប់ថាយើងបញ្ចប់ប៉ុណ្ណឹងហើយយើងនឹងសិក្សាបន្តទៀតលើកាលទាំង12នោះដោយសិក្សាលំអិតតែម្ដងអូខេនៅក្នុងកាលនីមួយYeah, so thanks very much for your watching. Yeah, and see you next time. Okay, chúc nhau nơi video bên tổ. Mà còn chán. Okay, thanks very much. Yeah, goodbye.